ជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយដែលមានចំណងជើងថាកម្ពុជារងឥទ្ធិពលកូនព្យុះទី7ចាប់ពីថ្ងៃទី14ដល់ថ្ងៃ22កក្កដាធ្វើឲ្យមានខ្យល់ បោកបក់និងភ្លៀងធ្លាក់ខ្លាំងបាទប៉ក្រសួងធនធានទឹកនិងអូតូនិយមបានបញ្ជាក់ថាចាប់ពីថ្ងៃទី19ដល់ថ្ងៃទី22កក្កដាកម្ពុជារងឥទ្ធិពលកូនព្យុះទី7មានឈ្មោះថាសេមបកាធ្វើឲ្យមានភ្លៀងធ្លាក់ខ្លាំងនិងខ្យល់បោកបក់ ក្រសួងធនធានទឹកបានឲ្យដឹងទៀតថាបន្ទាប់ពីបានធ្វើការតាមដានការវិវត្តស្ថានភាពអាកាសធាតុជាបន្តបន្ទាប់ជាលក្ខណៈសកលនិងតំបន់បាទបានបង្ហាញឲ្យឃើញថាព្យុះទី6បាទឈ្មោះអ៊ីនហ្វាដែលបានកើតនៅលើសមុទ្រប៉ាស៊ីហ្វិកកាលពីវេលាម៉ោង1យប់ម្សិលមិញនៅថ្ងៃនេះបានវិវត្តទៅជា ព្យុះទីហ្វុងនឹងដើរតម្រង់ឆ្ពោះទៅខាងកើតប្រទេសចិនបាននៅព្រឹកថ្ងៃទី15ខែកក្កដានេះបាទមានសម្ពាធមួយដែលស្ថិតនៅក្នុងសមុទ្រចិនគៀននឹងហុងកុងបានបង្កើតឥទ្ធិពលទៅជាកូនព្យុះទី7ឈ្មោះសេមបកាបាននៅភាគខាងលើសមុទ្រចិនខាងត្បូងនឹងធ្វើដំណើរឆ្ពោះចូលទៅកាន់ភាគខាងត្បូងប្រទេសចិន ក្រសួងបានបន្តទៀតថាយោងតាមការព្យាករណ៍ច្រឡងនៃកូនព្យុះសេមបកាបានរួមជាមួយនឹងខ្យល់មូសុងនិរដីខ្លាំងដោយភ្ជាប់ជាមួយប្រព័ន្ធសម្ពាធទាបITCZបាននឹងមានឥទ្ធិពលមកលើប្រទេសកម្ពុជាលក្ខណៈបែបនេះនឹងធ្វើឲ្យអាកាសធាតុនៅប្រទេសចិនចាក់កម្ពុជាចាប់ពីថ្ងៃទី19ដល់ថ្ងៃទី22ខែកក្កដានេះ មានស្ថានភាពដូចខាងក្រោមគឺបណ្ដានៅតំបន់វាលទំនាបនឹងអាចមានភ្លៀងធ្លាក់រាយប៉ាយពីបង្គួរទៅច្រើនលាយឡំជាមួយនឹងខ្យល់កន្ត្រាក់នៅក្នុងកម្រិតខ្លាំងចំណែកឯបណ្ដាខេត្តនៅតាមតំបន់ដងទន្លេមេគង្គជួបភ្នំដងរែកនិងជួបភ្នំក្រវាញនឹងអាចមានភ្លៀងធ្លាក់ពីបង្គួរទៅច្រើនលាយឡំជាមួយខ្យល់កន្ត្រាក់ក្នុងកម្រិតខ្លាំង ដែលឡែកតំបន់មាត់សមុទ្រនឹងអាចមានភ្លៀងធ្លាក់ពីបង្គួរទៅច្រើនហើយនឹងអាចបង្កជាជំនន់ទឹកភ្លៀងនៅក្នុងភូមិសាស្ត្រខេត្តព្រះសីហនុនិងខេត្តកោះកុងនៅលើផ្ទៃសមុទ្រនឹងអាចមានភ្លៀងខ្យល់បក់បោកខ្លាំងនិងរលកសមុទ្រខ្ពស់ខ្ពស់ក្រសួងបានបន្ថែមទៀតថាយោងលើស្ថានភាពអាកាសធាតុដោយបានជម្រាបខាងលើសូមសាធារណជនជ្រាបជាព័ត៌មាន ពិសេសបងប្អូនប្រជានេសាទនិងអ្នកធ្វើដំណើរតាមសមុទ្រទាំងអស់សូមបង្កើនការយកចិត្តទុកដាក់ប្រុងប្រយ័ត្នដើម្បីជៀសវាងនៅគ្រោះថ្នាក់ផ្សេងៗដែលអាចកើតមានឡើងជាយថាហេតុបាទជាមួយគ្នានេះផងដែរក្រសួងធនធានទឹកនិងអូតូនិយមបាននឹងកំពុងបន្តតាមដានយ៉ាងយកចិត្តទុកដាក់លើបាតុភូតធម្មជាតិនេះហើយនឹងជម្រាបជូនព័ត៌មានជាបន្តបន្តទៀតក្នុងការព្យាករណ៍អាកាសធាតុ មានការប្រែប្រួលបាទបាទអញ្ចឹងសូមបងប្អូនដែលជាប្រជានេសាទបាទជាពិសេសបាទគឺត្រូវតែមានការប្រុងប្រយ័ត្នបាទព្រោះថាពេលនេះបាទពីថ្ងៃ19ដល់ថ្ងៃ22នេះបាទគឺមានខ្យល់បាទរលកធំធំបាទអញ្ចឹងបើសិនជាអាចបងប្អូនអាចផ្អាកបាទនៅការងារទីសាររបស់បងប្អូនសិនបាទ បាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ក៏សូមជួយចុចឡាយស៊ែរចុចសាប់ស្ក្រាយសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆាណែលរបស់ខ្ញុំបានផងដែរបាទសូមអរគុណសូមគោរពលា